អាញាធោះខេត្តព្រះសីហនុចេញតាមប្រម៉ាញ់ថ្មំកំភ្លើងបាញ់សម្លាប់ជនជាតិចិន២នាក់នៅកាស៊ីណូតុងហ្វាំងប៉ារិនក្រៅទទួលបានដំរីនៅរសៀលថ្ងៃទី1ខែសីហាឆ្នាំ2022នេះសមាជិកខេត្តព្រះសីហនុ បានចេញប្រតិបត្តិការតាមប្រ ማ ញខ្មាន់កំភ្លើងដែលបានបាញ់សម្លាប់ជនជាតិចិន២នាក់នៅក្នុងកាស៊ីណូក្រុងព្រះសីហនុកាលពីពេលថ្មីថ្មីនេះគណៈជនសង្ស័យកំពុងលាក់ខ្លួនពួនក្នុងព្រៃម្ដុំជើងភ្នំបូកគោខេត្តកម្ពុជាសូមរំលឹកថាហេតុការណ៍បាញ់សម្លាប់ជនជាតិចិន២នាក់នៅក្នុងកាស៊ីណូតុងហ្វាងប៉ារិនក៉ៃមហោស្រពតាមបណ្ដោះផ្លូវលេខ209ស្ថិតក្នុងភូមិ2សង្កាត់2ក្រុងព្រះសីហនុកាលពីវេលាម៉ោង7:11យប់ថ្ងៃទី30ខែកក្ដាឆ្នាំ200 22ភ្លៀមភ្លៀមខ្មាត់កំភ្លើងបានរត់គេចខ្លួនបាត់ស្រមោលគណៈសពជនជាតិចិន២នាក់ត្រូវបានអាជ្ញាធរធ្វើកោសលវិច័យជាបឋមឃើញថាសពជនរងគ្រោះម្នាក់ត្រូវគ្រាប់ចំនួន៤គ្រាប់និងសពម្នាក់ទៀតត្រូវគ្រាប់ចំនួន៧គ្រាប់បណ្ដាលឲ្យស្លាប់ក្នុងធ្លុកឈាមក្នុងកាស៊ីណូខាងលើនៅជាន់ទី៣ចំពោះមូលហេតុនៃការបាញ់សម្លាប់ជនជាតិចិនទាំង២នាក់ខាងលើនេះសមត្ថកិច្ចជំនាញមិនទាន់អាចបញ្ជាក់ប្រាប់ថាបណ្ដាលមកពីមូលហេតុអ្វីនៅឡើយទេដោយស្ថិតក្នុងការស្រាវជ្រាវបន្តព្រោះ ជនដៃដល់បានកိတ်ក្លួនចូលព្រៃជាមួយគ្នានេះដែរអាជ្ញាធរសមត្ថកិច្ចបានធ្វើការខ្វាត់ខ្លួនជុនជាតិចំនួន6នាក់ដែលសង្ស័យពាក់ព័ន្ធនឹងរឿងនេះយកទៅសួរនាំផងដែរនឹងបានកំណត់អត្តសញ្ញាណខ្មានកំព្លើងជាបណ្ដាបណ្ដាហើយដែលလိုက်នៅរសារថ្ងៃទី1ខែសីហានេះកំពុងសមត្ថកិច្ចទទួលបានដំណឹងថាជនសង្ស័យជាខ្មានកំព្លើងបានរត់ចូលព្រៃនៅជើងភ្នំបូកគោខេត្តកំពតនឹងបានរៀបកម្លាំងដេញតាមពុតចាប់ជនខ្មានកំព្លើងទាំងនោះផងដែរសម្រាប់ព័ត៌មានលម្អិត SBM News នឹង បើសិនជាករណីការនៅពេលក្រោយជាបន្តបន្ទាប់ទៀត